រៀបសួរទៅដល់អ៊ំពុកម៉ែបងប្អូនក៏ដូចជាប្រិយមិត្តនៅក្នុងនិងក្រៅប្រទេសជាពិសេសចំពោះអ៊ំពុកម៉ែភូមិបងប្អូនដែលរស់នៅទីក្រុង Long Beach រដ្ឋ California ថ្ងៃនេះកម្មវិធីផ្សព្វផ្សាយសហគមន៍មានកម្មវិធីពិសេសមួយដើម្បីចែករំលែកតាក់ទងទៅនឹងអ្វីដែលបណ្ណាល័យទីក្រុង Long Beach ដែលមានកម្មវិធីពិសេសមួយសម្រាប់បងប្អូនប្រជាពលរដ្ឋសហគមន៍ខ្មែរនៅទីក្រុង Long Beach រដ្ឋ California បាទអញ្ចឹងថ្ងៃនេះដែរយើងមានសេចក្តីសោមនស្សហើយក៏ដូចជាមានភាពសប្បាយរីករាយនិងមានកិត្តិយសដ៏ខ្ពង់ខ្ពស់ដែលយើងបានអញ្ជើញភ្ញៀវពីររូបដើម្បីអញ្ជើញមកចែករំលែកនៅក្នុងកម្មវិធីរបស់យើងនេះបាទអញ្ចឹងទី1ហ្នឹងគឺសុភាជីមបាទអញ្ចឹងសូមអញ្ជើញសុភាចូលមកក្នុងកម្មវិធីរបស់យើងបាទសូមជម្រាបសួរនាងខ្ញុំឈ្មោះសុភាចិនសូមអរគុណដល់លោកសង្ហដែលបានផ្ដល់ឱកាសនិងអញ្ជើញយើងខ្ញុំមកចូលរួមក្នុងកម្មវិធីថ្ងៃនេះចាអរគុណ Can you tell yourself in English a little bit? Okay. Good afternoon, everyone. My name is Sophia Chim. I work for the Khmer collecting project for Long Beach Public Library that partnership with the United Cambodian Community in Long Beach. Thank you. បាទហើយក្នុងនោះដែរក៏យើងបានអញ្ជើញអ្នកស្រី Jennifer Songster ដែលជាមន្ត្រីជាន់ខ្ពស់នៅបណ្ណាល័យទីក្រុង Long Beach ចូលក្នុងកម្មវិធីរបស់យើងដែរជម្រាបសួរ Jennifer ជំរាបសួរ Thank you for having me today. Thank you so much for your time joining us and sharing about Long Beach public library resources for Khmer community in Long Beach. So before we get started, could you tell our audience a little bit who you are? Sure. I'm a librarian at the Long Beach Public Library. Currently, I'm in technical services. Prior to this, I was the librarian at the branch that was in the middle of Cambodia town. And for the past 4.5 years, the major project that I've been working on is cataloging the Khmer collection that we have at the Mark Twain Library. បាទខ្ញុំសូមបកប្រែជាភាសាខ្មែរបន្តិចចំពោះអ្វីដែលអ្នកស្រី Jennifer ក៏មានប្រសាសន៍បាទគាត់ដូចអ្វីដែលខ្ញុំជម្រាបពីដើមអញ្ចឹងគាត់ឈ្មោះ Jennifer Songster គាត់ជាមន្ត្រីជាន់ខ្ពស់ខាងផ្នែកបណ្ណារក្សហើយគាត់ធ្លាប់ជាអតីតប្រធានគ្រប់គ្រងបណ្ណាល័យមួយរបស់ទីក្រុង Long Beach ក្នុងចំណោមទាំង12ឈ្មោះបណ្ណាល័យ Mark Twain ប៉ុន្តែឥឡូវគាត់បានផ្លាស់ប្ដូរទៅកាន់ទីស្នាក់ការបណ្ណាល័យធំmain library នៅកណ្ដាល downtown បាទអញ្ចឹងគាត់ធ្លាប់បានចូលប្រឡូកនឹងកិច្ចការ library នេះជាច្រើនឆ្នាំមកហើយរយៈពេល 2-3 ឆ្នាំចុងក្រោយរបស់នេះគាត់បានធ្វើការតាក់ទងទៅលើអ្វីដែលហៅថា Khmer Cataloging Project ដែលយើងភាសាខ្មែរយើងបកថាការដាក់បញ្ចូលរាល់ឯកសារសិភៅនិងសម្ភារៈផ្សេងៗជាភាសាខ្មែរនៅក្នុងប្រព័ន្ធបណ្ណាល័យthank you Jennifer for your introduction and thank you Sophia for joining us and also for your introduction បាទអញ្ចឹងខ្ញុំចង់យកឱកាសនេះសូមចាប់ផ្ដើមសួរទៅ Jennifer បន្តិចជាភាសាខ្មែរមុនហើយខ្ញុំនឹងសួរគាត់ជាភាសាអង់គ្លេសក្រោយបាទខ្ញុំចង់សួរអ្នកស្រី Jennifer ថាតើអ្នកស្រីអាចជួយរាយរាប់ពីប្រវត្តិដើមចំនៃការបង្កើតKhmer collection នឹងបន្តិចដើម្បីជូនជាព័ត៌មានដំបូងទៅដល់អ្នកដែលទស្សនាកម្មវិធីរបស់យើង Jennifer, before we jump into a depth about the information on the Khmer cataloging project, could you brief a little bit about the background? Unmute, please. Thank you. Yes. So the Long Beach Public Library has the largest collection of Khmer language materials in a public library in the United States. About 4 years ago, the library applied to the state for a grant so that we could catalog those materials actually in Khmer instead of translating the titles and the authors and putting them in the catalog that way. What this means is that people now can search in Khmer for the materials. So they can type in the Khmer script and what will come up in the computer is
is the record for that book in Khmer. Yeah. បាទអ្នកស្រី Jennifer គាត់បានមានប្រសាសន៍ថាបណ្ណាល័យសាធារណៈនៃទីក្រុង Long Beach មានសម្ភារៈសភៅសម្បូរបែបជាភាសាខ្មែរច្រើនជាងគេនៅបើប្រៀបធៀបជាមួយនឹងបណ្ណាល័យសាធារណៈផ្សេងៗនៅក្នុងទូទាំងសហរដ្ឋអាមេរិកហើយរយៈពេល4ឆ្នាំកន្លងមកនេះខាងបណ្ណាល័យសាធារណៈទីក្រុង Long Beach បានធ្វើសំណើសុំជាថវិកាជំនួយឥតចំណងដើម្បីយកមករៀបចំធ្វើខ្មែរ Cataloging Project ហ្នឹងដើម្បីបកប្រែជាពិសេសទៅលើឈ្មោះអ្នកនិពន្ធការបរិច្ឆេទនៃការបោះពុម្ពហើយនឹងសង្ខេបអត្ថបទខ្លីនៃសៀវភៅហ្នឹងហើយព្រមទាំងដាក់បញ្ចូលទៅក្នុងប្រព័ន្ធ library នៅក្នុងប្រព័ន្ធបណ្ណាល័យហើយអ្វីដែលនៅពេលដែលដាក់ហើយឯកសារទាំងអស់នោះរួមទាំងសៀវភៅទាំងអស់នោះយើងមិនចាំបាច់ពិបាកក្នុងការស្វែងរកទេគ្រាន់តែយើងវាយជាភាសាខ្មែរវានឹងបង្ហាញឈ្មោះសៀវភៅដែលយើងចង់ស្វែងរកហ្នឹងបាទ yeah thank you please go on so the library built the collection starting early in the early 90s, late 1980s, and has since been to Cambodia 3 times to purchase books to add to the collection. And then most recently, Sophia was in Cambodia and brought back about 500 more books for the collection that we've added to it. We have materials for both children and adults. We have fiction, nonfiction, and we'll get into this a little bit later into the presentation. បាទតាមពិតបណ្ណាល័យសាធារណៈនៃទីក្រុង Long Beach បានចាប់ផ្ដើមគៀងគងប្រមូលសៀវភៅឬក៏សម្ភារៈផ្សេងៗជាភាសាខ្មែរតាំងពីទសវត្សរ៍ទី80 90បាទប៉ុន្តែក្រោយមកដោយសារពិបាកក្នុងការគ្រប់គ្រងចាត់ចែងនៅក្នុងប្រព័ន្ធ library បានរយៈពេលកន្លងមកនេះខាងបណ្ណាល័យហ្នឹងដោយអ្វីដែលខ្ញុំបានជម្រាបពីដើមមកអញ្ចឹងបានធ្វើការស្នើសុំថវិកាពីរដ្ឋ California ហ្នឹងដើម្បីធ្វើ catalog នៅក្នុងប្រព័ន្ធ library system នៅក្នុងប្រព័ន្ធបណ្ណាល័យហើយទោះបីជាកន្លងមកយើងអត់សូវមានសៀវភៅដ៏សម្បូរបែបប៉ុន្តែខាងបណ្ណាល័យសាធារណៈក្រុង Long Beach នេះបានព្យាយាមបន្តដើម្បីគៀងគងនៅសៀវភៅឬក៏សម្ភារៈផ្សេងៗជាភាសាខ្មែរយកមកថែមទៀតតាមរយៈមូលនិធិដែលឥតសំណងនឹងហើយធ្វើឲ្យបុគ្គលិកមន្ត្រីនៃបណ្ណាល័យសាធារណៈទីក្រុង Long Beach ហ្នឹងបានធ្វើដំណើរទៅរហូតដល់ស្រុកខ្មែរដើម្បីទៅជាវទៅទិញសៀវភៅពីស្រុកខ្មែរក្នុងនោះអ្នកស្រី Jennifer ក៏គាត់ធ្លាប់បានធ្វើដំណើរទៅលើកទី3ដែរហើយថ្មីកន្លងមកនេះសុភានៅពេលដែលមានកិច្ចការត្រូវទៅស្រុកខ្មែរហ្នឹងសុភាក៏បានជួយពំនាំទិញសៀវភៅមក500ក្បាលបន្ថែមទៀតដើម្បីដាក់ចូលនៅក្នុងខ្មែរ collection ហ្នឹងបាទ Thank you, Jennifer. Anything else? No, I think we cover most everything else in the presentation, unless you had something specific you wanted me to talk about before we started. Okay, so yeah, we're gonna have a Q&A session after Sophia or you go through the PowerPoint presentation about the resources. Okay, ចឹងខ្ញុំនិងសុភាក៏ដូចជា Jennifer នឹងមានការពិភាក្សាសាកសួរបន្ថែមទៀតទាក់ទងទៅនឹងឯកសារឬក៏សៀវភៅផ្សេងៗដែលជាភាសាខ្មែរនៅក្នុងប្រព័ន្ធបណ្ណាល័យទីក្រុងសាធារណៈក្រុង Long Beach ជាពិសេសនៅបណ្ណាល័យ Mark Twain ហ្នឹងអញ្ចឹងយើងនឹងសូមអញ្ជើញសុភាជាមួយនឹង Jennifer ចាប់ផ្ដើមបង្ហាញនៅបទបង្ហាញហើយនឹងស្រូបនឹងធ្វើការបង្ហាញពីដើមរហូតដល់ចប់អញ្ចឹងshare screen ហើយ Jennifer និងសុភានឹងធ្វើការបកស្រាយជាភាសាខ្មែរនិងជាភាសាអង់គ្លេសហើយខ្ញុំនឹងជួយបន្ថែមក្នុងការបកប្រែចាអរគុណលោកសង្ហៈចាបានឃើញ screen នៃខ្ញុំ share ទេទៅបាទចាអរគុណច្រើនចាសូមអរគុណហើយចាសូមJennifer, please. Okay, yes. Thank you, Sang Hawk and Sophia. So
what is the Khmer collection? I already mentioned briefly that it's the collection of Khmer language materials at the Mark Twain Library in Long Beach, which is part of the Long Beach Public Library. We have over 5,000 items in the collection. It's about half adult and half children's. There's a small collection of materials that are about Cambodia, but that are in English. So as it is here, we have folk and fairy tales, history books, books about religion, books to learn English or learn Khmer, books about health, business, leadership. We have CDs for modern classical music Cambodian music. We also have some books on tape, on CD that are in Khmer, and there are many, many other things there. បាទអញ្ចឹងអ្វីដែលបង្ហាញនៅក្នុង slide នេះចង់បង្ហាញថាបណ្ណាល័យសាធារណៈទីក្រុង Long Beach ជាពិសេសបណ្ណាល័យ Mark Twain ដែលមានទីតាំងនៅកណ្ដាលក្រុងខ្មែរបានគៀងគងនឹងប្រមាណប្រមូលសិភៅឬក៏ឯកសារផ្សេងៗជាភាសាខ្មែរឬក៏ជាភាសាអង់គ្លេសប៉ុន្តែនិយាយពីបញ្ហាខ្មែរហ្នឹង 5,000 មុខ 5,000 ច្បាប់ 5,000 ក្បាលជាង នៅក្នុងបណ្ណាល័យ Mark Twain នោះហើយនៅក្នុងនោះ 50% គឺសម្រាប់ក្មេងៗបាទចំពោះ 50% ទៀតគឺសម្រាប់មនុស្សធំមនុស្សពេញវ័យបាទហើយរាល់ឯកសារសម្ភារៈនិងសិភៅផ្សេងៗហ្នឹងដោយអ្វីបានរាយរាប់បង្ហាញត្រួសនៅក្នុង slide នេះបាទមានតាំងពីសិភៅរឿងនិទានសិភៅប្រវត្តិសាស្ត្រប្រឡោមលោក សិភៅស្ដីពីសាសនាសិល្បៈតន្ត្រីការចម្អិនម្ហូបសិភៅរៀនភាសាអង់គ្លេសខ្មែរសិភៅស្ដីពីការធ្វើអាជីវកម្មភាពជាអ្នកដឹកនាំវចនានុក្រមរួមទាំងមាន CD បទចម្រៀងសម័យបុរាណរបាំព្រមទាំងឯកសារផ្សេងៗជាច្រើនទៀត ចាសូមអរគុណលោកសង្ហចានេះគឺជារូបភាពដែលយើងចោះយកមកបង្ហាញជូនសិភៅដែលយើងមាននៅខាងបណ្ណាល័យ Mark Twain ហ្នឹងតែមានច្រើនមានសពមុខទាំងអស់ហើយជាងគឺច្រើនមែនតើអញ្ចឹងគឺសម្រាប់សហគមន៍ខ្មែរគ្រប់វ័យមិនថាតែខ្មែរទេសូម្បីតែបរទេសគាត់អាចប្រើប្រាស់បានដែរព្រោះសិភៅទាំងអស់ហ្នឹងគឺយើងមានសិភៅខ្លះគឺជាពីរភាសាខ្មែរនិងអង់គ្លេសហើយសិភៅខ្លះគឺមានជាភាសាដល់ភាសាបារាំងថែមទៀតនិងភាសាកូរ៉េភាសាជប៉ុនឬនិទានមួយចំនួនគឺមានចម្រុះភាសាចានៅក្នុងហ្នឹងអញ្ចឹងគឺបម្រើដល់សហគមន៍ជាច្រើនមិនតែសហគមន៍ខ្មែរទេសូមអរគុណ Okay, Jennifer, please. Sure, thank you. So as I mentioned earlier, we started building the collection in the late 1980s and early 1990s when people from Cambodia started coming to Long Beach. The staff has traveled 3 times to Cambodia to buy books, once in 2007, once in 2012, and then again in 2018. That was the trip that I went on with one of the other librarians here in Long Beach. And prior to that trip, we sent out a survey to the Cambodian community here in Long Beach and asked them what sorts of books that they wanted to have, what they wanted us to buy. It had been quite a while since we had added books to the collection, so we wanted to make sure that we were buying things that the people wanted to read. So then again in January this year, 2022, we added another 500 books to the collection that Sophia brought back when she happened to be over in Cambodia. So we were able to catalog the collection, and we're finishing that up this spring or this summer through 2 grants that came from the California State Library. And Long Beach has really the only collection of Khmer books that are cataloged in Khmer. This happened though not just through the library. This happened through working with the community. And we've partnered with the United Cambodian community to get this work done. And it really could not have been done on our own. បាទអញ្ចឹងដោយអ្វីដែលអ្នកស្រី Jennifer បានបកស្រាយជាភាសាអង់គ្លេសហើយក្នុងនេះក៏មានជាភាសាខ្មែរភាសាអង់គ្លេសនៅក្នុងនឹងដែរក៏អ្នកខ្ញុំសង្ខេបឡើងវិញជាភាសាខ្មែរបាទអញ្ចឹង
ដោយអ្វីដែលយើងបាននិយាយមុនបន្តិចហើយបណ្ណាល័យសាធារណៈនៃទីក្រុង Long Beach ហ្នឹងបានចាប់ផ្ដើមគៀងគងប្រមូលរាល់សិភៅឯកសារសម្ភារៈដែលជាភាសាខ្មែរឬក៏និយាយពីខ្មែរហ្នឹងពីបងប្អូនពលរដ្ឋខ្មែរយើងដែលគាត់បានធ្វើការដំណើរចាក់ពីស្រុកខ្មែរមកសាងសង់ឬក៏មករស់នៅលើទឹកដីថ្មីនៅទីក្រុង Long Beach សហរដ្ឋអាមេរិកហ្នឹងអ្វីដែលខំប្រមូលមកតាំងពីទសវត្សរ៍ទី80និង90បាទហើយជាបន្តទៀតខាងបណ្ណាល័យសាធារណៈរកវិធីនិងព្យាយាមគៀងគងសម្ភារៈសិភៅឬក៏អ្វីដែលតាក់ទងទៅនឹងខ្មែរហ្នឹងមកបន្ថែមទៀតដើម្បីដល់ជាធនធានជាព័ត៌មានជាសម្ភារៈផ្សេងៗដើម្បីទុកជូនសហគមន៍ខ្មែរនៅទីក្រុង Long Beach ហ្នឹងគាត់បានទទួលចំណេះដឹងក៏ដូចជាផលប្រយោជន៍ពីធនធានដែលមានហ្នឹងអញ្ចឹងនៅក្នុងឆ្នាំ2007ដោយសារបានមូលនិធិពីបណ្ណាល័យរបស់រដ្ឋ California ហ្នឹងខាងបុគ្គលិករបស់បណ្ណាល័យទីក្រុង Long Beach ហ្នឹងបានធ្វើដំណើរទៅស្រុកខ្មែរមួយជើងហើយមួយជើងទៀតនៅឆ្នាំ2012ហើយចំពោះនៅឆ្នាំ2018គឺអ្នកស្រី Jennifer ជាមួយនឹង Christina បានធ្វើដំណើរទៅស្រុកខ្មែរដើម្បីទិញជាវសិភៅយកមកបន្ថែមទៀតហើយក្នុងរយៈពេលដើមឆ្នាំ2022នេះយើងបានបញ្ចូលសិភៅ500ក្បាលទៀតដែលសុភាបានធ្វើដំណើរទៅស្រុកខ្មែរហើយបានឆ្លៀតនាំយកទិញសិភៅនឹងមកថែម500ក្បាលទៀតដើម្បីដាក់បញ្ចូលនៅក្នុងខ្មែរ collection ហ្នឹងបាទអញ្ចឹងអ្វីដែលបានកើតឡើងនេះវាជាការកិច្ចសហប្រតិបត្តិការរវាងបណ្ណាល័យសាធារណៈជាមួយនឹងសហគមន៍ជាពិសេសជាមួយនឹងសហគមន៍ខ្មែរ UCC ហើយខ្ញុំចង់បញ្ជាក់ប្រាប់ផងដែរមុនពេលដែលបុគ្គលិកនៃបណ្ណាល័យសាធារណៈទីក្រុង Long Beach ធ្វើដំណើរទៅកាន់ស្រុកខ្មែរដើម្បីទិញសិភៅឬក៏ឯកសារផ្សេងៗដែលទាក់ទងពីខ្មែរហ្នឹងខាងបណ្ណាល័យសាធារណៈបានធ្វើការស្ទង់មតិទៅដល់ដើម្បីទទួលយកមតិយោបល់ពីសហគមន៍បាទដែលអង់គ្លេសគេហៅថា survey សួរថាតើពួកគាត់ចង់បានសិភៅអីមុខវិជ្ជាអីសិភៅតាក់ទងនឹងប្រវត្តិសាស្ត្រឬក៏ការចម្អិនម្ហូបឬក៏រឿងនិទានឬក៏បទចម្រៀងអីផ្សេងៗហ្នឹងអ្វីដែលសហគមន៍គាត់បានផ្ដល់មតិយោបល់មកវិញហើយខាងមន្ត្រីបណ្ណាល័យដែលចុះទៅស្រុកខ្មែរផ្ទាល់ហ្នឹងគាត់បានយកសំណូមពរហើយនឹងអ្វីដែលជាតម្រូវការរបស់សហគមន៍ហ្នឹងទៅដើររកមើលទិញពីស្រុកខ្មែរមកដើម្បីឆ្លើយតបទៅនឹងអ្វីដែលសហគមន៍ខ្មែរយើងត្រូវការនៅទីក្រុង Long Beach នេះតែម្ដងបាទសូមអរគុណអូខេសំណួរសួរថាតើសិភៅខ្មែរឬក៏ឯកសារជាភាសាខ្មែរនោះមានប្រហែលប្រមាណ How many items do we have? I think we already talked about this a little bit, but there are 5,000 items, a little over 5,000 in the Khmer collection. បាទអញ្ចឹងដោយអ្វីដែលយើងឃើញក្នុង slide មានសំណួរសួរថាតើខ្មែរ collection បាទអញ្ចឹងពាក្យថា collection ហ្នឹងខ្ញុំចង់បញ្ជាក់ម្ដងទៀតវាមានតាំងពីសភៅតាំងពី CD តាំងពីឯកសារសម្ភារៈផ្សេងៗដែលតាក់ទងនឹងស្រុកខ្មែរនិងប្រទេសកម្ពុជាហើយវាអាចជាភាសាខ្មែរភាគច្រើនហើយក៏មានជាភាសាអង់គ្លេសនិងភាសាបារាំងដែរប៉ុន្តែសភៅឯកសារទាំងអស់ហ្នឹងនិយាយជាភាសាខ្មែរអញ្ចឹងរហូតមកដល់បច្ចុប្បន្នហ្នឹងរាល់សភៅឯកសារសម្ភារៈផ្សេងៗហ្នឹងមាន 5,000 មុខជាងបាទអរគុណថាតើសិភៅនៅឯកសារខ្មែរទាំងអស់ហ្នឹងមាននៅណា Where is the collection located សូមបញ្ជាក់ថាទីតាំងគឺនៅបណ្ណាល័យ Mark Twain ចាឥឡូវឆ្លៀតឱកាសនេះខ្ញុំសូមចាក់វីដេអូតាក់ទងនឹងបណ្ណាល័យ Mark Twain បន្តិចចា Okay, taking this opportunity I would like to play the video about the Mark Twain Library.
តើលោកអ្នកដឹងទេថាបណ្ណាល័យ Mark Twain នៅក្រុងខ្មែរនាទីក្រុង Long Beach មានអ្វីខ្លះសម្រាប់ប្រជាជនខ្មែរយើងបណ្ណាល័យ Mark Twain គឺជាបណ្ណាល័យតែមួយគត់ដែលមានសៀវភៅជិត 5000 ក្បាលច្រើនជាងបណ្ណាល័យនានានៅក្នុងសហរដ្ឋអាមេរិកមិនតែប៉ុណ្ណោះថែមទាំងមានការអានរឿងនិទានជាភាសាខ្មែរនិងអង់គ្លេសបង្រៀនភាសាខ្មែររាល់ថ្ងៃសៅរ៍ព្រមទាំងមានបុគ្គលិកនិយាយភាសាខ្មែរជាប្រចាំហើយថែមទាំងខ្ចីសៀវភៅដោយមិនបាច់បង់ប្រាក់ផងលោកអ្នកគ្រាន់តែចំណាយពេល5នាទីប៉ុណ្ណោះដើម្បីធ្វើបណ្ណាល័យបន្ទាប់មកលោកអ្នកនឹងអាចខ្ចីសៀវភៅបានភ្លាមសូមកុំភ្លេចបណ្ណាល័យ Mark Twain នៅក្រុងខ្មែរ Long Beachសូមអរគុណចង់បញ្ជាក់បន្តិចថាវីដេអូនេះគឺយើងកាលនោះខាងខ្មែរ TV គាត់បានថតកាលពី3ឆ្នាំមុនហើយអញ្ចឹងកាលនោះយើងឯកសារសភៅខ្មែរហ្នឹងយើងមានអត់ដល់ 5000 ទេប៉ុន្តែសប្តាហ៍ថ្ងៃនេះគឺយើងមានលើស 5000 ក្បាលទៀតចាជាង 5000 ក្បាលចាអរគុណSo as we mentioned earlier, it is the only collection in a public library that can be searched in Khmer. This is what we got the grants to do. And so people can type in Khmer. We have a Khmer equipped keyboard at the library, and people can type in Khmer to find the materials that are in Khmer. There's also an app that can be used. The app is available in the App Store, as well as Google Play. ចាតើតើនឹងការស្វែងរកទិន្នន័យនៅក្នុងកាតាឡុកជាកាតាឡុករបស់បណ្ណាល័យហ្នឹងសូមបញ្ជាក់ថាលក្ខណៈពិសេសផងសភៅឬក៏ឯកសារជាភាសាខ្មែរហ្នឹងគឺយើងអាចស្វែងរកដោយថែបវាយអក្សរជាអក្សរខ្មែរបានណាហើយក្នុងហ្នឹងគឺយើងអាចរកតាមរយៈដូចថាចំណងជើងសភៅឬក៏ឈ្មោះអ្នកនិពន្ធឬក៏ប្រធានបទដែលយើងចង់រកហើយក្នុងនោះយើងក៏អាចស្វែងរកបាន search បាននៅក្នុង computer យួរដៃ laptop ឬក៏តាមរយៈLong Beach Public Library app ដែលយើងអាច download ពី Google Play ឬក៏ App Store នៅក្នុងដាក់ក្នុងទូរស័ព្ទឬក៏ tablet របស់យើងហ្នឹងចាអញ្ចឹងខ្ញុំសូមចាក់វីដេអូជូនតាក់ទងនឹង how to search in the catalog គឺរបៀបស្វែងរកសភៅឬនៅក្នុងកាតាឡុកបណ្ណាល័យចាយើងខ្ញុំសូមបង្ហាញរបៀបងាយៗដើម្បីស្វែងរកសៀវភៅក្នុងកាតាឡុកបណ្ណាល័យតាមរយៈ computer, tablet ឬទូរស័ព្ទដៃលោកអ្នកអាច download LBPL app ដាក់ក្នុង tablet ឬទូរស័ព្ទរបស់អ្នកពី Google Play ឬក៏ App Store បន្ទាប់ពី download app រួចហើយលោកអ្នកអាចស្វែងរកសៀវភៅក្នុងកាតាឡុកដោយតាមរយៈ computer ដែរដែលគ្រាន់តែវាបញ្ចូលចំណងជើងឈ្មោះអ្នកនិពន្ធឬប្រធានបទនៃសៀវភៅដែលអ្នកចង់បានហើយចុច enter ឬក៏ search ឧទាហរណ៍បើចង់ស្វែងរកសៀវភៅធ្វើម្ហូបខ្មែរយើងគ្រាន់តែវាយម្ហូបខ្មែររួចចុច search សៀវភៅភាសាខ្មែរស្ដីពីការធ្វើម្ហូបខ្មែរនឹងបង្ហាញនៅលើអេក្រង់ហើយយើងចុចលើខ្ទង់ណាមួយយើងអាចមើលបន្ថែមអំពីសៀវភៅនោះបើចុចលើឈ្មោះអ្នកនិពន្ធនោះនឹងចេញបញ្ជីសៀវភៅដែលនិពន្ធដោយអ្នកនិពន្ធរូបនោះដែរសូមកុំភ្លេចថាបើសិនអ្នករកមិនឃើញសៀវភៅដែលអ្នកចង់រកអ្នកអាចសុំជំនួយពីបុគ្គលិកបានជានិច្ច សូមអរគុណអញ្ចឹងតកតងព័ត៌មានបន្ទាប់គឺព័ត៌មានថាតើធ្វើដូចម្តេចខ្លះដើម្បីទទួលបានការបណ្ណាល័យចាអញ្ចឹងកន្លែងនេះក៏ខ្ញុំសូមចាក់បញ្ចាំងវីដេអូខ្លីដែរពីរបៀបដែលយើងអាចទទួលបានការបណ្ណាល័យ So here I will show you the short video on how to get the library card.
ថ្ងៃនេះយើងនឹងបង្ហាញអ្នកពីវិធីងាយៗដើម្បីទទួលបានកាតបណ្ណាល័យដែលឥតគិតថ្លៃ បងជំរាបសួរ ជំរាបសួរហើយពលរដ្ឋដែលរស់នៅកាលីហ្វ័រញ៉ាអាចទទួលបានកាតនេះម្នាក់មួយអ្វីដែលអ្នកត្រូវការគឺអត្តសញ្ញាណប័ណ្ណដែលមានបិទរូបថតនិងអាស័យដ្ឋានអ្នកក្នុងពេលបច្ចុប្បន្ននេះសូមបំពេញបែបបទនេះហើយភ្ជាប់មកជាមួយនឹងអត្តសញ្ញាណប័ណ្ណនិងID ចាអរគុណចាដើម្បីទទួលបានកាតបណ្ណាល័យអ្នកគ្រាន់តែបំពេញឈ្មោះអាស័យដ្ឋានលេខទូរស័ព្ទ email លេខអត្តសញ្ញាណប័ណ្ណនិងលេខសម្ងាត់បន្ទាប់មកចុះហត្ថលេខានិងការបរិច្ឆេទលើពាក្យសុំនោះជាការស្រេចព័ត៌មានផ្ទាល់ខ្លួនរបស់អ្នកត្រូវរក្សាជាសម្ងាត់ដោយមិនចែករំលែកជាមួយនរណាម្នាក់ឬស្ថាប័នផ្សេងទៀតឡើយបណ្ណាល័យសាធារណៈទីក្រុង Long Beach មានសៀវភៅភាសាខ្មែរច្រើនជាងគេធៀបនឹងបណ្ណាល័យសាធារណៈនានានៅក្នុងសហរដ្ឋអាមេរិកមានសៀវភៅធ្វើម្ហូបរឿងនិទានប្រវត្តិសាស្ត្ររៀនភាសាអង់គ្លេសរៀនភាសាខ្មែរវចនានុក្រមរបាំប្រពៃណីនិងសៀវភៅផ្សេងៗទៀតជាច្រើនយើងសង្ឃឹមថានឹងបានជួបអ្នកនៅទីនេះក្នុងពេលឆាប់ៗខាងមុខហើយបន្តិចទៀតគឺអ្នកស្រី Jennifer គាត់នឹងបកស្រាយទាក់ទងនឹងសំណួរថាតើត្រូវធ្វើដូចម្តេចទើបអាចខ្ចីសៀវភៅបានប្រសិនបើភ្ញៀវគាត់រស់នៅទីក្រុងផ្សេងឬក៏រដ្ឋផ្សេងក្រៅពី Long Beach ណា Jennifer please So yes, if you're outside of Long Beach and you're not able to come to the libraries here, what you can do is ask your own public library if they do something called interlibrary loan. And what that is that the library will then request from us the books in Khmer that you're asking for. If you'd like a collection like this, though, in your own library, I encourage you to go talk to your public library and let them know. The public library is for the community, and if the community wants a collection, they should talk to you about how it might be possible to get it. It might not happen overnight, but I do encourage you to go and let your public library know that that's what you want. បាទអញ្ចឹងខ្ញុំសូមជួយបកអ្វីដែលអ្នកស្រី Jennifer បានឆ្លើយជាមួយនឹងសំណួរនៅក្នុង slide មុនព្រោះថាចុះចំពោះជាពលរដ្ឋជាពិសេសខ្មែរយើងដែលរស់នៅក្រៅពីទីក្រុង Long Beach គាត់អាចប្រើប្រាស់ធនធានសៀវភៅសម្ភារៈផ្សេងៗដែលមាននៅបណ្ណាល័យសាធារណៈទីក្រុង Long Beach ជាពិសេសនៅបណ្ណាល័យ Twain នឹងបានអត់អ្នកស្រី Jennifer ក៏បានបកស្រាយយ៉ាងច្បាស់ថាអាចបានហ្នឹងបងប្អូនជាពលរដ្ឋដែលរស់នៅក្រៅទីក្រុង Long Beach អាចតាក់ទងទៅនឹងបណ្ណាល័យដែលមានទីតាំងជិតនៅភូមិឋានរបស់លោកអ្នកដែលជាបណ្ណាល័យសាធារណៈហ្នឹងប្រាប់គាត់ពីសៀវភៅឬក៏សម្ភារៈផ្សេងៗដែលបងប្អូនឪពុកម្ដាយពូមីងដែលត្រូវការចង់ខ្ចីយកមកអានឬក៏ចង់ខ្ចីយកមកដើម្បីជូនបរិញ្ញាដល់កូនចៅនោះអាចតាក់ទងទៅនឹងបណ្ណាល័យឬក៏បណ្ណារៈដែលនៅបណ្ណាល័យសាធារណៈដែលនៅតំបន់ដែលបងប្អូនដែលរស់នៅហ្នឹងប្រាប់គេខាងបណ្ណាល័យឬក៏បណ្ណារៈដែលនៅចិត្តក្បែរឬក៏ដែលមានទីតាំងនៅចិត្តភូមិឋានរបស់លោកអ្នកហ្នឹងគេអាចតាក់ទងមកបណ្ណាល័យសាធារណៈទីក្រុង Long Beach ដើម្បីគេហៅថា loan ជាកម្ចីសម្រាប់ឬក៏សៀវភៅហ្នឹងជូនទៅបងប្អូនបានព្រោះអីបងប្អូនត្រូវចងចាំថាបណ្ណាល័យសាធារណៈគឺជាអ្នកបម្រើទៅដល់សហគមន៍ផ្ទាល់គេព្យាយាមឆ្លើយតបអ្វីដែលជាតម្រូវការរបស់សហគមន៍ហើយគេនឹងព្យាយាមធ្វើតាមដែលអាចធ្វើទៅបានទោះបីជាការខ្ចីពីបណ្ណាល័យសាធារណៈមួយទៅបណ្ណាល័យសាធារណៈមួយវាអាចស៊ីពេលវេលាបន្តិចប៉ុន្តែគេអាចធ្វើបានបាទអរគុណសូមអរគុណលោកសង្ហដែលបានជួយបកស្រាយខ្ញុំសូមបន្ថែមបន្តិចដូចថាក្នុងហ្នឹងបើសិនជាបងប្អូនប្រពូណាមីងចង់បានដូចថាសៀវភៅឬក៏ collection នៅកន្លែងតំបន់ដែលប្រពូណាមីងរស់នៅហ្នឹងក៏អាចស្នើសុំទៅខាងបណ្ណាល័យឲ្យគាត់បង្កើតជា collection ហ្នឹងនៅកន្លែងដែលប្រពូណាមីងរស់នៅនឹងដែរអរគុណច្រើនចា៎ខ្ញុំសូមទៅ slide បន្តចាគឺតាក់ទងនឹងកម្មវិធីផ្សេងៗនៅខាងបណ្ណាល័យចា៎
Jennifer, please. Yeah, so right now we are having a game for the community to encourage people to use the Khmer collection as well as to search in the collection. And it's a bingo type game where people do an activity up or down or sideways or diagonally. And once they complete 4 in a row, they can be entered into the final drawing. The final drawing, we have gift certificates to Dong Mai grocery store here in Long Beach, as well as Sophie's restaurant. And we're looking to get a few more. We also have some items that came from the Cambodia Town Film Festival, some films and some t-shirts that came from them. So the game runs through the end of next week, and then after that we will have the drawing. Completed game cards can be turned in at the Mark Twain Library. ចាសូមជូនកម្មវិធីមួយគឺកម្មវិធីសប្បាយៗគឺល្បែងកម្សាន្តស្ដីពីសភៅខ្មែរដោយបងប្អូនដែលគាត់រស់នៅទីក្រុង Long Beach ឬក៏ជិតនេះគាត់អាចចូលរួមលេងបានកម្សាន្តបានគឺបំពេញតែ4សកម្មភាពទេអាចជាជួលឆឬជួលដេកឬក៏ប្រឆិតក៏បានដែរឲ្យតែ4ជាប់គ្នាក្នុងហ្នឹងគឺងាយទេគឺគ្រាន់តែដូចឧទាហរណ៍ដូចថាយើងសកម្មភាពហ្នឹងគេតម្រូវឲ្យយើងអានសភៅរឿងនិទានខ្មែរជាភាសាខ្មែរឬក៏ភាសាអង់គ្លេសអញ្ចឹងយើងអាចតែខ្ចីសភៅដែលយើងចង់មើលហ្នឹងហើយវាត្រូវជាមួយសកម្មភាពនៅក្នុងតម្រូវការសកម្មភាពនៅក្នុងល្បែងកម្សាន្តហ្នឹងដូចសភៅរឿងនិទានខ្មែរឬក៏ទាំងពីរភាសាក៏បានដែរយើងខ្ចីយកមកអានហើយយើងទៅសេចំណងជើងសភៅហ្នឹងដាក់នៅក្នុងកាតហ្នឹងទៅហើយនៅពេលដែលយើងបំពេញបានទាំង4សកម្មភាពឬក៏ជិតលើសពី4ក៏បានដែរយើងគ្រាន់តែបំពេញឈ្មោះជាមួយនឹង email ឬក៏លេខទូរស័ព្ទហើយយើងផ្ញើកាតដែលបំពេញហើយហ្នឹងទៅខាងបណ្ណាល័យ Mark Twain វិញឲ្យបានត្រឹមថ្ងៃទី25ដើម្បីមានឈ្មោះចាប់រង្វាន់ហើយរង្វាន់នៅហ្នឹងយើងមានជាgift card នៅផ្សារទិញម្ហូបនៅផ្សារដងម៉ៃឬក៏នៅខាងហាងភោជនីយដ្ឋាន Sophie ហើយក៏មានជាវត្ថុអនុស្សាវរីយ៍ដូចជាសំបុត្រកុនឬក៏អាវយឺតពីខាង Cambodia Town Film Festival ចាសូមអញ្ជើញចូលរួមលេងទាំងអស់គ្នាព្រោះអីកម្មវិធីល្បែងកម្សាន្តនេះគឺបានទាំងគ្រប់វ័យទាំងកូនក្មេងទាំងមនុស្សចាស់គឺគាត់អាចចូលរួមលេងបានចាអរគុណ ចាដូចជំរាបជូនមុននឹងអញ្ចឹងលក្ខណៈពិសេសរបស់កម្មវិធីហ្នឹងគឺយើងបានលេងសប្បាយហើយយើងបានទទួលចំណេះដឹងថ្មីហើយមានឱកាសឈ្នះរង្វាន់ទៀតអរគុណ Thank you. Yeah, so hopefully people will participate so that they can learn more about the Khmer collection, learn what's in the Khmer collection, and also we have the prize drawing too. So. Thank you. បាទអញ្ចឹងអ្នកស្រី Jennifer គាត់សង្ឃឹមនឹងជឿជាក់ថានឹងមានបងប្អូនពុកម៉ែពូមីងឬក៏សមាជិកនៃសហគមន៍ខ្មែរយើងនៅទីក្រុង Long Beach អាចចូលរួមលេងឲ្យបានច្រើនបានសប្បាយផងហើយទទួលបានរង្វាន់ផងនិងទទួលបានចំណេះដឹងផ្សេងៗទៀតផងហើយការចាប់ឆ្នោតនេះនឹងធ្វើនៅអាទិត្យក្រោយនៅបណ្ណាល័យ Mark Twain ដែលមានទីតាំងនៅកណ្ដាលក្រុងខ្មែរតាមបណ្ដោយផ្លូវអាណាហែមតែម្ដងបាទ I don't know if there's anything to say. This is just thanking the state for their support on this project, which we really could not have done it without their support financially. បាទអញ្ចឹងខ្ញុំសូមអានជាភាសាខ្មែរអ្វីដែលបាននឹងកំពុងកើតឡើងដែលយើងហៅថា Khmer collection នេះហើយដែលអស់លោកអ្នកពុកម៉ែពូមីងបងប្អូនដែលអាចស្វែងរកគាត់អ្វីជាភាសាខ្មែរបាននៅក្នុងអ្វីដែលមាននៅបណ្ណាល័យ ទីក្រុង Long Beach បណ្ណាល័យសាធារណៈទីក្រុង Long Beach នោះគឺកើតឡើងដោយមានការឧបត្ថម្ភទាំងស្រុងគឺដោយផ្នែកពីវិទ្យាឋានស្រាប់មន្ទីរនិងសេវាបណ្ណាល័យសហរដ្ឋអាមេរិកដែលមានចែងក្នុងច្បាប់ស្តីពីសេវាកម្មបណ្ណាល័យនិងបច្ចេកវិទ្យាក្រោមការអនុវត្តដោយបណ្ណារដ្ឋ California
ហើយដោយអ្វីដែលអ្នកស្រី Jennifer បានលើកឡើងមុនហ្នឹងក្រៅពីម្ចាស់ជំនួយយើងមានកិច្ចសហប្រតិបត្តិការជាមួយនឹងសហគមន៍ខ្មែរជាមួយនឹង UCC ក៏ដូចជាជាមួយនឹងសមាជិកឬក៏ជាគេហៅថា community member សមាជិករស់នៅសហគមន៍នៅខ្មែរយើងនៅទីក្រុង Long Beach នេះតែម្ដងបាទឥឡូវយើងមកចូលដល់វគ្គចុងក្រោយយើងមានប្រហែលជា5នាទីបាទ So Jennifer and Sophia we have about like 5 more minutes for the Q&A session. So actually we already provided like very comprehensive information regarding resources that Long Beach Public Library, specifically American Library, for the Khmer community in Long Beach. And besides this, what is your last message to Cambodian community, especially for the younger generation? Please, Jennifer. My last message is to work with their public library, that communities and libraries need to work together, and that this is possible in other areas as well, in other towns as well. It's Long Beach just took the initiative to do it, but anybody else can do it as well. That would be my message. បាទអញ្ចឹងខ្ញុំសួរទៅអ្នកស្រី Jennifer សួរថាតើគាត់មានសារអីចុងក្រោយអ្វីដែលគាត់បានលើកឡើងជាថ្មីម្ដងទៀតហ្នឹងគាត់ថាអ្វីៗកើតឡើងគឺចេញមកពីកិច្ចសហប្រតិបត្តិការរួមគ្នាពីបណ្ណាល័យសាធារណៈជាមួយនឹងសហគមន៍ហើយអ្វីៗនឹងអាចកើតឡើងដូចអ្វីដែលមាននៅក្នុងទីក្រុង Long Beach នេះដែរបើសិនអ៊ំពុកម៉ែពូមីងបងប្អូនដែលរស់នៅក្រៅពីទីក្រុង Long Beach ដោយសភាក៏បានបញ្ជាក់ដែរយើងអាចធ្វើសំណូមពរទៅបណ្ណាល័យសាធារណៈតំបន់ដែលអ៊ំពុកម៉ែពូមីងរស់នៅដើម្បីឲ្យគេបង្កើតកម្មវិធីដោយអ្វីដែលមាននៅបណ្ណាល័យសាធារណៈទីក្រុង Long Beach នេះដើម្បីផ្ដល់ជាធនធានបាទធនធានហ្នឹងវាមានសម្បូរបែបមានតាំងពីឯកសារសិភៅឬអ្វីៗផ្សេងទៀតដែលនិយាយពាក់ព័ន្ធជាមួយនឹងប្រទេសកម្ពុជាហើយជាភាសាខ្មែរដើម្បីឲ្យកូនចៅឬក៏បងប្អូនអាចស្វែងយល់ភាសាដើមកំណើតរបស់ខ្លួន Thank you Jennifer for your last message. So let me ask Sophia a question. Sophia, can you tell us how hard or how easy it is to work with the Khmer cataloging project? ខ្ញុំបានសួរទៅសុភាមួយសំណួរដែរសួរថាតើការធ្វើការតាក់ទងទៅនឹងគម្រោង cataloging project នេះមានភាពងាយស្រួលនិងភាពលំបាកយ៉ាងម៉េចដែរចាសូមអរគុណសម្រាប់សំណួរលោកសហសម្រាប់ភាពងាយស្រួលគឺដោយសារតែខ្ញុំចេះភាសាខ្មែរស្រាប់ហើយខ្ញុំអាចវាយជាភាសាខ្មែរភាសាអង់គ្លេសបាននៅក្នុង computer អាហ្នឹងគឺជាភាពងាយស្រួលរបស់ខ្ញុំដែលសម្រាប់ផលវិបាកវិញគឺមានខ្លះដែរត្រង់ដូចថាទិន្នន័យសភៅខ្លះគឺអត់មានគ្រប់ទេដោយសារតែសភៅនៅស្រុកខ្មែរយើងដូចថាការបោះពុម្ពអត់ទាន់ត្រូវតាមស្តង់ដារអញ្ចឹងពេលខ្លះអ្នកដែលគាត់បោះពុម្ពហ្នឹងក៏អត់បានដាក់ឈ្មោះអ្នកនិពន្ធឬក៏ឈ្មោះគេហៅរោងពុម្ពការបរិច្ឆេទបោះពុម្ពនិងព័ត៌មានទូទៅផ្សេងអញ្ចឹងធ្វើឲ្យមានការលំបាកខ្លះដែរនៅក្នុងការបញ្ចូលទិន្នន័យព្រោះយើងពេលខ្លះទៅឈ្មោះអ្នកនិពន្ធប្រកបនៅក្នុងអត្ថបទតើយើងចូលទៅអាននៅខាងក្នុងទៅបានអាចរកឃើញឈ្មោះអ្នកនិពន្ធអញ្ចឹងអាហ្នឹងភាពលំបាកមួយរបស់ខ្ញុំហើយមួយទៀតគឺយើងត្រូវបែងចែកទៅតាមដូចថាប្រភេទសភៅចាប៉ុន្តែអាហ្នឹងអត់សូវពិបាកអីទេហើយកន្លងមកនេះគឺមានដូចថាយើងសប្បាយនឹងធ្វើកិច្ចការងារហ្នឹងអញ្ចឹងទៅអត់ការលំបាកហ្នឹងគឺមានតិចតួចហើយការដែលចូលចិត្តធ្វើគឺមានច្រើនជាងចាសូមអរគុណ Can you provide very brief in English? Okay. I just speak in Khmer that
the difficulty, I have a little like small difficulty compared to the rest that I enjoy doing this project, because the difficulty is like a little bit like it's especially on the publication information, because some book we cannot find the author or the publication information like the date or publisher. So, but overall, I enjoy doing this project. So the difficulty is very tiny compared to the excitement, and I feel honored to be part of the project. Thank you. Okay, so before we are ending our program today, I would like to hear from Jennifer as well. So if I'm wrong, correct me. This is the second phase of the project, my cataloging project. So any expectation next phase is coming, or what is your future expectation about this project, Jennifer? So actually, we're going to finish this. The phase 2 will be the final phase until we add more to the collection. And that, that since we have to get the books from Cambodia, I'm not sure, sometime in the next couple of years, I suppose. But we'll have to have another grant probably to finish it then, unless we have more Khmer reading staff on board. So this will be the final phase, will be completed with this part of the collection. Wow, thank you, Jennifer. ដោយអ្វីដែលខ្ញុំសួរទៅអ្នកស្រី Jennifer សួរថារហូតមកដល់ពេលនេះគឺជាដំណាក់កាលទី2ដែលយើងបានបញ្ចូលរាល់សម្ភារៈឯកសារសភៅផ្សេងជាភាសាខ្មែរនិយាយពីស្រុកខ្មែរហ្នឹងនៅក្នុងប្រព័ន្ធបណ្ណាល័យនៃសាធារណៈទីក្រុង Long Beach ហើយគាត់បានមានប្រសាសន៍ថានេះគឺជាជំហានឬក៏ដំណាក់កាលចុងក្រោយសម្រាប់គម្រោងនេះទោះបីយ៉ាងណាក៏ដោយគាត់បានមានប្រសាសន៍បន្ថែមទៀតថាបើសិនយើងមានសភៅឬក៏សម្ភារៈខ្មែរមកទៀតឬក៏យើងមានឱកាសដើម្បីធ្វើសំណើសុំមូលនិធិសំណងថែមទៀតរយៈពេល3-4-5 ឆ្នាំទៅមុខទៀតយើងនឹងឃើញជាក់ស្ដែងថាតើវាទៅថ្ងៃអនាគតទៅវាយ៉ាងម៉េច Okay, thank you so much, Sophia and Jennifer, for your time joining this program in order to share these resources to our Khmer community, not just only in Long Beach and also outside Long Beach as well. So yeah, thank you. So see you next time. Thank you so much. Thank you. Yeah.